បងប្អូនយើងគាត់បានទស្សនាឃើញនៅទិដ្ឋភាពទឹកអណ្ដងដែលបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅភូមិជីប្រងចាឃុំជៀប ស្រុក ទឹកផុស ខេត្ត កំពង់ ឆ្នាំង ដែល បងប្អូន យើង គាត់ ទទួល ទាន ទឹក អណ្ដង មួយ កន្លែង ហ្នឹង ហើយ មាន ការ ពុល ចា រហូត ទៅ ដល់ ស្លាប់ បាត់ បង់ អាយុ ជីវិត ចំនួន ទៅ ដល់ 2 នាក់ ឯ នោះ ហើយ នឹង 13 នាក់ ទៀត កំពុង តែ សម្រាប់ ព្យាបាល សង្គ្រោះ បន្ទាន់ នៅ មន្ទីរ ពេទ្យ បង្អែក ខេត្ត កំពង់ ឆ្នាំង ហើយ តាម ដែល ព័ត៌មាន បងប្អូន ប្រជា ពលរដ្ឋ ក៏ បាន ផ្ដល់ ឲ្យ ហ្នឹង ចា ក្នុង ចំណោម 13 នាក់ ហ្នឹង គឺ មាន ម្នាក់ បាន បញ្ជូន ទៅ មន្ទីរ ពេទ្យ សង្គ្រោះ នៅ ភ្នំ ពេញ បាត់ ហើយ អញ្ចឹង អាការៈ យ៉ាង ណា យ៉ាង ណី យើង នឹង ផ្សាយ ព័ត៌មាន ជម្រាប ជូន ទៅ ដល់ បងប្អូន ទស្សនិកជន យើង បន្ត ទៀត ដែរ ហើយ បងប្អូន ទស្សនិកជន យើង ឥឡូវ នេះ គឺ នាង ខ្ញុំ បាន មក ដល់ ត្រង់ ចំណុច ទី តាំង ទឹក អណ្ដូង នេះ ហើយ ចា mà đo trăng chấm nách ti tăng đi hai hà lấy đi bò bò test này cái chôn dương chàng cứ nó trăng chấm nách đâu đi cứ miền ca tròn sai bọt bò bằng cô bọt nó trăng ở chấm nách đi phong đái hay đi bò bò những tour sơn la khơi tới có miền đã chìp lạ so ham pra chả tất mà cả lộc đi phong này chẳng hai bò bò dương chàng bò bò dương cứ cho tam nam tour sơn la chơi chẳng tới bò bò dương xe bắt to phong đái cứ nó trăng chấm nách tất ẩn đông chả đái bằng đa loại bò bò bị chia bọt dương tiếng đập ram nẹt đại ruộng nơi phum ជីប្រងខំជៀបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងឥឡូវនេះគឺនាងខ្ញុំបានមកដល់ទីតាំងនេះហើយបងប្អូនប្រិមិត្តយើងហើយនោះគឺជាទឹកអណ្ដងចាមកកឡុកនោះມັນធំម៉ានទេបងប្អូនប្រិមិត្តប៉ុន្តែទឹកផុសចេញជ្រាបចេញនៅចឹងទៅហើយទឹកថ្លាបងប្អូនប្រជាពលរដ្ឋយើងក៏មកអាស្រ័យផលដំណាំមកច្រូតកាត់នៅជិតជិតហ្នឹងចាគាត់ក៏បានដងទឹកហ្នឹងយកទៅហូបនៅពេលដែលគាត់មកច្រូតកាត់អីចឹងទៅប៉ុន្តែក្រោយដល់ពេលគាត់ហូបហ
គឺត្រង់ចំណុចនេះចាគឺទឹកម្ដងចឹងតែម្ដងហើយឥឡូវនេះមានដាក់ផ្លាកសញ្ញាហាមប្រើចឹងណាបងប្អូនប្រិមិត្តយើងចឹងទេបងប្អូនយើងជួយ share បន្តទៅដើម្បីចែករំលែកក៏ដូចជាផ្ដល់ព័ត៌មានជូនទៅដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅខាងភូមិជីប្រងឃុំជៀបចាស្រុកទឹកផុសខាត់កំពង់ឆ្នាំងដែលគាត់មានស្រែចម្ការដែលគាត់មកអាស្រ័យផលនៅត្រង់ចំណុចកន្លែងនេះសូមឲ្យពួកគាត់ទទួលបានព័ត៌មានហើយសូមកុំឲ្យគាត់មានការដងទឹកនឹងយកមកប្រើប្រាស់ជៀសវាងកុំឲ្យមានការកើតហេតុដូចដែលបងប្អូនប្រជាពលរដ្ឋរបស់យើងទាំង15នាក់នោះផងដែរចាហើយអរគុណច្រើនមែនទែនគឺបងប្អូនយើងចូលរួមแชร์ច្រើនមែនទែនហើយបងប្អូនចូលរួមแชร์ហើយចូលរួមទស្សនាឲ្យបានច្រើនហើយនាងខ្ញុំរួមជាមួយនឹងលោកនាយកទូរទស្សន៍អនឡាញ LSN TV ក៏ព្យាយាមផ្តិតយកនៅទស្សនភាពដើម្បីឲ្យបងប្អូនយើងបានទស្សនាឃើញហើយបញ្ជាក់ជូនផងដែរគឺនៅត្រង់ចំណុចកន្លែងនេះបងប្អូនទស្សនិកជនយើងចាក្រោយពីមានការកើតហេតុក៏មានការចងពាត់ក៏មានការចងពាត់ខ្សែចានៅត្រង់ចំណុចកន្លែងនេះដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងនៅជិតនេះគាត់ទទួលបានព័ត៌មានគាត់មានការប្រុងប្រយ័ត្នបន្ថែមពីលើនេះទៀតចាដើម្បីឲ្យបងប្អូនយើងគាត់បានទស្សនាឃើញចាឲ្យអរគុណច្រើនមែនទែនចាហើយជម្រាបជូនទៅដល់បងប្អូនយើងផងដែរថាហេតុការណ៍នេះកើតឡើងនៅត្រង់ចំណុចភូមិជីប្រងចាឃុំជៀបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងហើយនេះបងប្អូនទស្សនិកជនយើងគឺទឹកម្ដងនេះមួយក្លុកនេះចាគឺមកកន្លុកនេះចាកន្លែងហ្នឹងគេហៅថាម្ដងអូគីកន្លែងអូគីអូរុងហ្នឹងចានេះគេហៅថាអូរុងបងប្អូនប្រិមិត្តយើងដែលបងប្អូនប្រជាពលរដ្ឋរបស់យើងទាំង15នាក់គាត់ធ្វើការបរិភពទឹកនេះនៅពេលដែលគាត់មកច្រូតស្រែនៅជិតនេះចាហើយគាត់ក៏បានបរិភពទឹកដោយសារទឹករបស់គាត់អស់ចឹងគាត់ក៏បានដងទឹកពីអូរុងនេះដើម្បីទៅពិសាក្រោយពិសារួចក៏មានការថែតការឡើងទៅជាពលចាហើយបណ្ដាលឲ្យស្លាប់បាត់បង់អាយុជីវិតបងប្អូនប្រជាពលរដ្ឋរបស់យើងនឹងអស់ចំនួន2នាក់ទៅហើយហើយ13នាក់ទៀតកំពុងតែសម្រាប់ព្យាបាលសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងចាហើយឥឡូវនេះបងប្អូនទស្សនិកជនយើងនេះគឺជាអណ្ដូងចាដែលទឹកនៅមួយថ្នក់ហ្នឹងទេបងប្អូនទស្សនិកជនយើងណាចាគឺបងប្អូនយើងក៏ប្រើទឹកហ្នឹងក៏ថូបទឹកហ្នឹងប៉ុន្តែឥឡូវនេះដូចជាបងប្អូនយើងបានទស្សនាហើយហើយនាងខ្ញុំក៏បានជម្រាបទៅដល់បងប្អូនយើងផងដែរថានៅពេលដែលយើងជួនថវិការបស់ដែលជាអំណោយរបស់បងស្រីសរិជនីចប់យើងនឹងនាំបងប្អូនមកទស្សនានៅទិដ្ឋភាពត្រង់ចំណុចកន្លែងកើតហេតុទឹកអណ្ដូងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងដើម្បីផ្សាយក៏ដូចជាជម្រាបដំណឹងជូនទៅដល់បងប្អូនទស្សនិកជនយើងហើយយ៉ាងណាយ៉ាងណីយើងនឹងធ្វើការសម្ភាសន៍ឲ្យបានលំអិតបន្ថែមពីលើនេះទៀតដើម្បីជម្រាបជូនទៅដល់បងប្អូនទស្សនិកជនយើងហើយនេះបញ្ជាក់ជូនទៅដល់បងប្អូនយើងផងដែរនៅត្រង់ចំណុចកន្លែងនេះចាគឺមានការគាត់ចងខ្សែជុំវិញនេះដើម្បីឲ្យបងប្អូនយើងគាត់ទទួលបានក៏ដូចជាដឹងនូវព័ត៌មានហើយត្រង់ចំណុចអូនេះផ្ទាល់តែម្ដងចាគឺមានការទៅសេជាក្រដាស់ដាក់ហាមប្រើចាអញ្ចឹងបងប្អូនយើងចា
ជួយសៀបបន្តទៅហើយក្លុកអត់ធំទេបងប្អូនទាំងស្នេហ៍ជនយើងណាចាដងនេះគឺអត់ធំទេគឺទួចប៉ុណ្ណឹងតែម្ដងបងប្អូនប្រិមិត្តយើងណា ចាគឺទួចប៉ុណ្ណឹងប៉ុន្តែនៅពេលដែលបងប្អូនបជាប្រវត្តរបស់យើងទាំងដល់5នាក់ដែលគាត់បានមកច្រោតស្រែនៅចិត្តម្ដងនេះតែម្ដងចានៅចិត្តដល់ម្ដងនេះគឺគាត់មកច្រោតហើយទឹករបស់គាត់គាត់យកមកពីផ្ទះនឹងអស់ចាដល់ពេលអស់ចឹងទៅគាត់ក៏ម្ដងទឹកនេះហើយតាមដែលនាងខ្ញុំជម្រាបជូនបានចាគឺទឹកកន្លែងនេះគឺថ្លាវែងបងប្អូនប្រិមិត្តយើងណាចាគឺថ្លាឆ្វេងតែម្ដងចឹងហើយពួកគាត់គឺឃើញថាទឹកនឹងថ្លាទឹកនឹងល្
tua ban po miền chăng tại mặt đong cha hay chăng hai bom po dương nát cha đội nhân xong ban xong hay xong tiết xong mọi bom po tiết này cái chân dương này cái bông tại tua sna chỉ muốn cáp sai toàn để pay từ tua online lsn tv hay xong mọi bom po dương cho room xe làm máy chạy làm lấy cái đôi chỉ chua làm nắng tại đó bom po về chia bờ rót ở bao dương này luôn nơi trăng chậm nói không chìm nick toa tại mặt đong nằm bay qua tua ban po miền nơi trăng chậm nói âu rung cha nơi trăng chậm nói cái lại ní xong mọi qua tua ban po miền hai ở quạt miền cáp trong bờ giác chấm bút tắc nơi trăng ở chấm nói chấm đầu nick toa tại mặt đong xong cũng nói quạt ở bờ để po rồi môi cái đong tắc nơi giờ tập phơi xanh xanh với ai bận đa lại miền cua thanh cái đôi chỉ ca ca hai đôi chỉ bom po về chia bờ rót ở bao dương tiếng chấm đôi là pram nè cha ra hô tại đó bắt bong ở chỗ chỉ vật hai ở mặt nẹt tiền nút đại quạt ở miền sập hiệp thung ngôn ngơ có ba mình chuôn tơ mình ti pet phnom penh hai đập pi nẹt tiết cặp bông tại nơi mình ti pet bằng ai កំពុងឆ្នាំងចាខេត្តកំពង់ឆ្នាំងផងដែរហើយអរគុណច្រើនមែនតើបងប្អូនយើងទស្សនានៅទិដ្ឋភាពផ្ទាល់ហើយនេះក៏មានវត្តមានរបស់បងប្អូនជាប្រវត្តយើងជាច្រើនអ្នកដែលគាត់បានមកដល់ត្រង់ចំណុចទីនេះជាមួយនឹងក្រុមការងារទូរទស្សន៍អនឡាញឥឡូវSNTV ដើម្បីធ្វើព័ត៌មាននិងលំអិតនៅព័ត៌មានបន្ថែមទៀតជម្រាបជូនទៅដល់បងប្អូនទស្សនិកជនយើងផងដែរ ដែរហើយក៏ជម្រាបជូននេះចានៅពេលដែលយើងធ្វើព័ត៌មាននៅទីនេះចប់នាងខ្ញុំរួមជាមួយនឹងលោកនាយកក៏បានចោះចាក៏ចោះទៅខាងមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងដើម្បីទៅជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋរបស់យើងទាំង12នាក់ទាំង13នាក់ទៀតដែលកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យសង្គ្រោះបន្ទាន់នោះដើម្បីពំនាំយកនៅអំណោយថវិកាពីបងស្រីសរិជនីហើយក្នុងនោះដែរចាដែរជាទឹកចិត្តរបស់បងស្រីសរិជនីដែលគាត់ទទួលបានព
ាមួយនឹងការហូបទឹកពលទឹកអណ្ដូងនេះចំនួន15អ្នកហ្នឹងចាគឺបងស្រីក៏បានឧបត្ថម្ភនៅថវិកាជួនទៅដល់ក្រុមគ្រួសារនៃសពក្នុងមួយគ្រួសារហ្នឹងចំនួន1លានរៀលហើយបងប្អូនដែលនៅសង្គ្រោះបន្ទាន់ក្នុងមន្ទីរពេទ្យនោះក្នុងមួយគ្រួសារចំនួន20ម៉ឺនរៀលហើយក្នុងឱកាសនេះដែរគឺនាងខ្ញុំក៏បានមកដល់ត្រង់ចំណុចអូរួងចាដែរនៅត្រង់ចំណុចនេះគេហៅថាអូរួងចាដែលស្ថិតនៅភូមិជីប្រងឃុំជីបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងនេះគឺមកធ្វើព័ត៌មានដើម្បីផ្តិតយកនៅទិដ្ឋភាពត្រង់ចំណុចកន្លែងនេះឲ្យបងប្អូនយើងទស្សនាពេលខ្លះបងប្អូនយើងក៏ចូលតាមដានក៏ចង់ឃើញនៅស្ថានភាពក៏ដូចជាទិដ្ឋភាពនៅត្រង់ចំណុចអូរួងដែរបងប្អូនយើងហៅថាអណ្ដូងដែរបងប្អូនប្រជាពលរដ្ឋរបស់យើងគាត់បានហូបទឹកនេះហើយកើតហេតុចាទៅជាពលក្អួតចាញ់មកពកខៀវហើយមានអាការៈទាញដៃទាញជើងស្ពឹកដៃស្ពឹកជើងនេះគឺបងប្អូនយើងចង់ឃើញកន្លែងទីតាំងកើតហេតុចង់ឃើញនៅអណ្ដូងហើយឥឡូវនេះគឺនាងខ្ញុំបានមកដល់ត្រង់ទីតាំងនេះហើយដើម្បីធ្វើព័ត៌មានដើម្បីលំអិតជូនទៅដល់បងប្អូនទស្សនិកជនយើងផងដែរហើយចឹងបងប្អូនយើងតាមដានទស្សនាបន្តទៀតហើយក្រោយពីការកើតហេតុមកចាក៏មានដាក់ជាផ្លាកសញ្ញាហាមប្រើទឹកក្នុងនេះហើយក៏មានការចងពត់ខ្សែជុំវិញបរិវេណនេះប្រហែលជាធំណាស់ដើម្បីបងប្អូនយើងដឹងជាសញ្ញាចាដឹងហើយបងប្អូនយើងតាមដានទស្សនាបន្តជាមួយនាងខ្ញុំទៀតហើយបន្តិចទៀតនេះបងប្អូនយើងនឹងជួបជាមួយនឹងលោកនាយកទ្រទូអនឡាញ LSN TV ដើម្បីធ្វើការសម្ភាសជាមួយបងប្អូនប្រជាពលរដ្ឋដែលរស់នៅត្រង់ចំណុចនេះផ្ទាល់តែម្ដងចា៎អរគុណច្រើនមែនទែនបងប្អូនយើងសម្រាប់ការ share ហើយ share ហើយ share បន្តទៀតបងប្អូនប្រិមិត្តយើងណាចា៎ហើយបញ្ជាក់ជូនទៅដល់បងប្អូនយើងផងដែរហេតុការណ៍នេះគឺស្ថិតនៅត្រង់ចំណុចអូររួងស្ថិតនៅភូមិជីប្រងចា៎ខុំជីបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងហើយឥឡូវនេះបងប្អូនប្រិយមិត្តយើងគឺមានបងប្អូនប្រជាពលរដ្ឋយើងជាច្រើនចាឥឡូវនេះបងប្អូនទស្សនិកជនយើងធ្វើការជួបជាមួយនឹងលោកនាយកតែម្ដងតែឥឡូវនេះគាត់ជួបតរៈបន្តិចឥឡូវយើងជួបជាមួយអ៊ំស្រីផ្ទាល់តែម្ដងចាលោកអ៊ំជួយខ្ញុំនេះណាចាជួយសួរលោកអ៊ំចាហើយអ៊ំស្រីឈ្មោះអីដែរអ៊ំឈ្មោះតបផាតអ៊ំតបផាតអ៊ំស្រីរស់នៅភូមិឃុំណាឃុំជាភូមិជីប្រងឃុំជីបត្រកទឹកផុសខេត្តកំពង់ឆ្នាំងចាហើយលោកអ៊ំស្រីជួយរៀបរាប់នៅហេតុការណ៍នៅត្រង់ចំណុចអូររូងដែលជាទឹកអណ្ដូងដែលបងប្អូនយើងហៅថាជាអណ្ដូងជួយលំអិតក៏ដូចជារៀបរាប់នៅសាច់រឿងនេះតាំងពីដើមដើម្បីជម្រាបជូនដំណឹងទៅដល់បងប្អូនទស្សនិកជនយើងឲ្យគាត់ទទួលបានព័ត៌មានបន្ថែមពីលើនេះទៀតណាអ៊ំណាចាចាសូមជួយអ៊ំ
ແລະប្អូនខ្ញុំបានម្ដងទឹកដែលបានមកជ្រូតហ្នឹងមកជ្រូតហ្នឹងបានអស់ទឹកទៅគាត់ម្ដងទឹកដងផឹកដល់តែផឹកទៅទី1ដែលអត់មានឃើញហេតុអីទេទី2អត់ឃើញហេតុអីទេទី3ឃើញកញ្ចប់ថ្នាំនៅលើគៀនអណ្ដូងចាកញ្ចប់ ចាកញ្ចប់ថ្នាំអ៊ំស្រីក៏កញ្ចប់ថ្នាំនៅកន្លែងណាដែរអ៊ំឃើញនៅកន្លែងណាកញ្ចប់ថ្នាំផងចឹងអ៊ំថតអ៊ំថតទុកចឹងចាដែរបានកញ្ចប់ថ្នាំពពាក់នៅលើហ្នឹងទៀតនៅហ្នឹងប៉ុន្តែដល់ពេលក្រុមទៀតមកមើលអត់មានឃើញកញ្ចប់ថ្នាំនៅលើហ្នឹងទេពេលថ្ងៃមកឃើញកញ្ចប់ថ្នាំនៅពាក់នៅហ្នឹងប៉ុន្តែដល់ពេលយប់សមត្ថកិច្ចគេចុះមកមើលនៅហ្នឹងអត់មានឃើញទេ បាត់កញ្ចប់ថ្នាំហ្នឹងចាបាត់កញ្ចប់ថ្នាំអត់ដឹងមិនដាយកថាទេអត់ដឹងអត់ដឹងថាពីណាគេយកចេញទៅណាទេទៅពេលហ្នឹងអបអូនស្រីថតពេលម្ដាយស្លាប់ពេលម្ដាយស្លាប់ពេលដែលម្ដាយស្លាប់ហើយខ្ញុំមកដងទឹកដងហ្នឹងពីដបហើយឃើញកញ្ចប់ថ្នាំនៅលើគេពាក់នៅនឹងដើមឈើអូពេលហ្នឹងអបអូនស្រី មកដងទឹកដងពីដបនោះដើម្បីយកឲ្យអ្នកលោកគ្រូប៉ែតគាត់ពិនិត្យមើលក៏យ៉ាងមិនដែរយកឲ្យលោកគ្រូប៉ែតគាត់ពិនិត្យមើលចាពិនិត្យមើលចាពេលដែលប្អូនមកដងគឺប្អូនឃើញឆ្នាំកញ្ចប់ឆ្នាំបយូនៅលើដើមនេះដើមស្ទៀលអីបាទដើមត្បែងដើមត្បែងនឹងដាក់បយូនៅលើដងនឹងទៅចាបាទបងប្អូនប្រិមត្តតសិកជនយើងអញ្ចឹងបងប្អូនយើងស្ដាប់បានហើយណាទទួលបានហើយនៅពលមានលំអិតបងប្អូនយើងក៏តែដឹងថា ពជាប្រវត្តិ15នាទៅច្រោតស្រូវណាទៅច្រោតស្រូវបានពលណាដងទឹកដងពលប៉ុន្តែបងប្អូនយើងក៏តែដឹងទៅទឹកដងពលបាទអត់ទាន់ដឹងលំអិតទេប៉ុន្តែឥឡូវនេះលំអិតហើយគឺនៅលើដងនឹងមានកញ្ចប់ថ្នាំបងប្អូនមិនយើងកញ្ចប់ថ្នាំយូរនៅលើហ្នឹងពេលដែលបងប្អូនស្រីមកដងមកដងទឹកថ្នាំនឹងដើម្បីឲ្យអ្នកគូគ្រូពេទ្យគាត់ពិនិត្យ បន្ទាប់មកនៅពេលម៉ោង8:00ប្រហែលម៉ោង6:00មកដល់ទីបាត់ខ្ចប់ថ្នាំហ្នឹងអឺប្រហែលជាម៉ោង7:00-8:00ហ្នឹងសមត្ថកិច្ចក៏ចុះមកដល់ពេលអញ្ចឹងអត់មានឃើញកញ្ចប់ថ្នាំនៅលើហ្នឹងទៀតទេគេដកយកតែបាត់អីបាទបងប្អូនប្រិមិត្តយើងដែលចូលរួមទស្សនាសូមចូលរួមពិចារណាលម្អិតទាំងអស់គ្នាបាទ ចូលរួមពិចារណាហើយនឹងវិភាគទាំងអស់គ្នាតើរឿងនឹងវាយ៉ាងម៉េចតែបើសម្រាប់ខ្ញុំបាទវិញខ្ញុំគិតថារឿងដែលកើតឡើងវាមានមែកវាមានធាងបោះវាមានរឹសមានគល់រឿងមិនអាចសុកសុកកើតនោះទេអពុនស្រីសូមសួរបងប្អូនបន្តិចបងប្អូនអាចបកស្រាយបានទេក៏ឡោមកហើយនៅម្ដុំនេះបងប្អូនដែរមានទំនាស់ឬឆ្លោះទាស់តែងមួយអ្នកណាទេ អ្នកម្ដាយខ្ញុំគាត់មានអញ្ចឹងប៉ុន្តែចំពោះខ្ញុំអត់ទេតែម៉ែខ្ញុំគាត់មានម្ដាយប្អូនបាត់បងអាយុជីវិតនឹងធ្លាប់មានចាធ្លាប់មានទំនាស់ជាមួយខាងណាដែរបាទធ្លាប់មានទំនាស់ជាមួយគេជិតជិតនឹងជិតជិតនឹងចាហើយជាប្រមាណអ្នកដែរបងស្រីខ្ញុំអត់សូវដឹងថាម៉ែអ្នកដែរទេពួកឯងខ្ញុំអត់គាត់ដែរប្រាប់ខ្ញុំអ្នកម្ដាយខ្ញុំគាត់ដែរប្រាប់ខ្ញុំទេបាទប្រាប់តែម្នាក់ចឹង អញ្ចឹងប្អូនស្រីពេលដែលប្អូនហ៊ាននិយាយណាបងណាព្រោះម្ដាយរបស់ប្អូនបាត់បងអាយុជីវិតហើយម៉ែណាបាទគឺប្អូនមានន័យធ្វើខ្លាចនិយាយទីប្អូននិយាយតាមការបទសម្ភាសន៍ដើម្បីឲ្យបងប្អូនយើងចូលរួមពិចារណានិងសម្ដេចត្រង់ឲ្យដល់លោកជំទាវនិងសមត្ថកិច្ចដែលពាក់ព័ន្ធគាត់នឹងជួយណាគាត់ជួយដល់គ្រូសាររបស់ប្អូនដើម្បីសាវជ្រាវរកជនល្មើស អានឹងយើងថាបើសិនជាអ្នកដាក់ជន់ល្មើសអញ្ចឹងណាហើយឬមួយក៏រឿងអីផ្សេងនេះក៏យើងការវិភាគទេអញ្ចឹងណាបងប្អូនយើងអាចបានចោទទៅខាងណានោះទេប៉ុន្តែបើសិនជាបងប្អូនថាគាត់ធ្លាប់មានដំណោះឬឆ្លោះទាស់តែជាមួយអ្នកណាបងប្អូនអាចលើកបានក៏លើកចោះនេះជាសិទ្ធិរបស់បងប្អូនអញ្ចឹងណាចឹងក៏ឡងមកហើយម្ដាយរបស់បងប្អូននឹងធ្លាប់មានដំណោះជាមួយគេដែរអញ្ចឹងណាចាប៉ុន្តែមានតែម្ដងនោះបងប្អូនចាប៉ុន្តែម្ដងយូរហើយទេអ
រិះគិតមើលម្ដាយរបស់បងអូនបាត់បង់អាយុជីវិតនឹងបងអូនមានដឹងចម្រួយខ្លះទេថាម្ដាយរបស់បងអូននឹងគឺត្រូវទឹកឆ្នាំនឹងគឺមើលតាមមកទៅមានសន្តានឯឃើញខ្លះខ្លះទេបងអូនការសន្តានរបស់បងអូននឹងសំខាន់ថាសំខាន់ថាម៉េចពួកអីចាពេទ្យពិនិត្យមើលថាមានជាតិពុលនៅក្នុងទឹកហ្នឹងចាបានដឹងហ្នឹងចាបានឆ្លៅឡោបងបងអីយកទៅក្រោយទៀតហ
hay tới chua chiêm mơ tới tha miền chiết pol ba cha chua chiêm nó miền chiết pol cha ba អមតាយឥឡូវសុំសំភារលំអិតម្ដងទៀតឥឡូវបងប្អូនយើងចូលទស្សនាថ្មីច្រើនបងប្អូនយើងចូលទស្សនាច្រើនហើយបងប្អូនប្រិយមិត្តយើងដែលរស់នៅប្រទេសកម្ពុជាបងប្អូនជាពលរដ្ឋយើងទាំងក្នុងប្រទេសនិងក្រៅប្រទេសកំពុងតែចង់ដឹងនៃរឿងរ៉ាវដែលប្រជាពលរដ្ឋមកច្រោតស្រូវដងទឹកអណ្ដូងកន្លែងហ្នឹងហើយបាយជាពលអញ្ចឹងណាបងប្អូនបងប្អូនប្រជាពលរដ្ឋខ្មែរយើងចង់ដឹងច្រើនណានៃសាច់រឿងហ្នឹង ប៉ុន្តែឥឡូវនេះបងប្អូនយើងទទួលបានលំអិតខ្លះៗហើយគឺនៅកន្លែងម្ដងហ្នឹងនៅពេលដែលបងប្អូនស្រីគាត់មកដងទឹកនេះយកទៅឲ្យពេទ្យពិសោធន៍ស្រាប់តែឃើញកញ្ចប់ឆ្នាំយូរនៅលើហ្នឹងប៉ាប្រហែលជាម៉ោង 8 8យប់ហ៎ បាទអានេះបងប្អូនយើងចូលរួមវិចារណាទាំងអស់គ្នាចំណែកខ្ញុំបាទអ្នកសារព័ត៌មានក្រុមលោកជឿអ្នកផ្សាយព័ត៌មានដើម្បីផ្សព្វផ្សាយជូនដល់បងប្អូនយើងចូលរួមវិចារណាទាំងអស់គ្នាទៅប៉ុណ្ណោះទេណាបងប្អូនស្រីបាទមិនមែនជាអ្នកស្អីនោះទេណាបងប្អូនណាបាទឥឡូវបងប្អូនមានអ្វីសំណូមពរដល់អាជ្ញាធរដែនដីគ្រប់ជាន់ថ្នាក់ដើម្បីឲ្យជួយសម្រួលនិងជំរុញនៃការសាវជ្រាវនៃរឿងម្ដាយរបស់បងប្អូនស្រីដែលពិសារទឹកនឹងទៅបាត
bay anh cho khó như thế thua anh em lại hả nhớ bà bà nhưng mà miền ấy chẳng thế miền là xong sự đóng bộ phần năng bà bà bong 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 mặt tất cả chân này cầm phong ta tạm đàn tốt xá bong bong bay mặt đây bà bê đây có rừng lực này rừng mặt đại bỏ cốt trong ao smart tắc sao chiều bẩn lươn riêng là bỏ cốt nè ba cứ cốt cầm xu ở tay mà đó một môn về mặt dương sống bay đặc trong ban này dây co ở trong tranh đai ba cốt cầm xu cốt zoom po cốt ăn nát mà đai bỏ cốt nè ba ôn say pê đây mà đai bỏ ôn môn phật rồi lột tới nâng ôn miền bắc này chết cốt thế ban này thế bông ôn nó tuôn thế cha ôn nông phụng bình cha chứ mình ai đó bảo ôn nương cứ bật bong ở chỗ vật pê là tao đom tì pê mẹ nếp ôn cha đom tì pê pê còn đom tì pê khai còn bạn phật tờ nờ pê khai bà cha bạn đã bong bong phải mất tờ sinh chôn đại cầm pông ta tam đàn tu sơn à ở côn na đại bong bong nhiều cho rùm xe chạy đầm lê đầm bay bắt đầu bây giờ bò đầm yên đi chôn đau xâm đại trung ai đom nông lực chấm tiêu bà bong bong nhớ ba xong người ta chui xe chạy đầm lệch đầm bay cho rùm này cả sao chiêu rau thà nông đại từ hợp bò bịch vừa rót đập rắm nè bắt băng ở dụng chi vật nô pin nè à lại một nè tiết cứ bẩn chun tới sân cọ bẩn toán nơi mình tìm phải cả làm ai mà đang chơi giang nào tê bắt sân phim một nâng có thằng ngật mộc ngật này bờ này sờ bằng này chăng mà đang thời gian nào thế chăng từng khâm bom bao nhiêu chui xe ở trái đầm lầy bờ đầm miền tây này đầm bay chôn đó sầm đại trong ngày đom lục chấm tiêu á sầm mặt cái đại bẹp pon sầm mặt cái đại chấm niên nằng rương đi sao chiều sầm cái rương là bà con đầm bay ở râu nè đại đại tham po là không đầu này anh ấy ta mình tới bao giờ cái đại tham po rồi coi chăng mạch đầu cái bánh tham mà lật cái bánh tham mà lật bánh thân nam lực, ơ chả lực nó cái này nô, bàn tay cái chọc thân nam mới còn được chịu nó lớn nè, cái mình lấy nên nâng, cái bánh cái tập bánh nên nó mát, bàn tay cái vô thân nam vô ấy mình lấy tập nâng, ồ, bạn xong mà chia sẻ phải tôi bong bóng về mình chứ, mình may là sao chia rồi nè đã thân nam đi, bạn sao chia rồi nè đã bẹp bòn rừng nâng, chân tay mà đóng tay, nè, chân nó bòn rồi, đã bẹp bòn, chân bọn sấy đăng ra cái bánh tham mà lắc này chợ đăng ra đây. Cái lon một hai đăng đấy mà. Đăng không? Cho mình có tha cái bánh tham mà lắc này chợ này. Phụ ấy nhẹ đây mà chốt nên nâng cái khơi nhập bánh tham mà lắc nên lại nâng. Dạ nghe. Nhẹ chốt chợ nâng cái khơi bánh nhé. Cha. Và chân dương ở khơi một tuần thì mà nè. Cha phụ ấy nhâm nâng bơ nhâm tập màu đan tập màu để bắp mai nhâm phật. Dạ. Cha. Và bọn bay mặt dương. Nó chỉ cả lắc được chất đăng tế bọn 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 nó chỉ cả lắc được chất đăng tế
បាទអញ្ចឹងសូមបងប្អូនយើង share ចែកដំឡែកព័ត៌មានទាំងអស់នេះម្នាក់មួយម្នាក់មួយបាទហើយដូចជាអ៊ំស្រីអញ្ជើញមន្ត្រីបន្តិចមកអ៊ំបាទបងប្អូនស្រីជាចុងក្រោយបងប្អូនមានអ្វីសំណូមពរដល់ស្ថាប័នគ្រូពាក់ព័ន្ធទាំងអស់ដូចជាបងសមត្ថកិច្ចសមត្ថកិច្ចដែលពាក់ព័ន្ធមានអ្វីសំណូមពរដល់គាត់ជាចុងក្រោយបងប្អូនស្រីចាំតិចចាំតិចនិយាយទេបងនិយាយតាមបងប្អូនស្រីមានអ្វីសំណូមពរដល់គាត់ជាចុងក្រោយមានតែសំណូមពរឲ្យគាត់ជួយឲ្យគាត់ខ្ញុំអស់ហើយបាទអរគុណច្រើនបងប្អូនប្រិមត្តទស្សនិកជនយើងអញ្ចឹងយើងសំភិសពីមួយរឿងទៅមួយរឿងពីម្នាក់ទៅម្នាក់ហើយដើម្បីឲ្យចង់ដឹងនៃរឿងខ្លះខ្លះកុំឲ្យគាត់ទៅលឺថាអូពលឆ្នាំពលឆ្នាំឮតែពលឆ្នាំពលឆ្នាំតែអត់ដឹងរឿងអីផងជួនកាលពលមានចេះតែចោះតតគ្នាចេះចោះតគ្នាតែខ្ញុំបាទគឺចោះផ្ទាល់ខ្សែផ្ទាល់សំភិសផ្ទាល់លំអិតផ្ទាល់នៅកន្លែងកើតហេតុផ្ទាល់បាទអាចចំណុចនេះហើយដែលបងប្អូនប្រិយមិត្តយើងសម្ដេចត្រង់ឯកឧត្តមលោកជំទាវបងប្អូនជាប្រជាខ្មែររស់នៅទាំងក្រៅប្រទេសនិងក្នុងប្រទេសចង់ដឹងណាបាទគាត់ចង់ដឹងណានៃព័ត៌មានពិតនិយាយពិតចុះពិតចុះផ្ទាល់ពិតបាទនេះគឺជាពិសេសណាសម្រាប់អ៊ំស្រីអញ្ជើញមកនេះមកអ៊ំបាទអ៊ំស្រីអ៊ំឈ្មោះអ្វីដែរអ៊ំខ្ញុំហ៊ឿនបងអ៊ំស្រីហ៊ឿនអ៊ំស្រីត្រូវជាសាច់ញាតិនៃខ្ញុំកូនខ្ញុំពុលឆ្នាំ2នាក់ដែរកូនអ៊ំពីរនាក់ដែរចាខ្ញុំអត់មាននិយាយអីច្រើនទេខ្ញុំសុំឲ្យខ្ញុំដាច់លោកគ្រូអ្នកគ្រូពេទ្យអីសុំជួយកូនខ្ញុំឲ្យបានរស់រៀងមានជីវិតឲ្យលែងឈឺលែងវិលមុខលែងច្បាំងផ្លែកហ្នឹងទៅខ្ញុំសុំតែប៉ុណ្ណឹងទេបាទអ៊ំស្រីឥឡូវនេះកូនអ៊ំនៅសម្រាប់នៅមន្ទីរពេទ្យខេត្តឬមួយក៏ខាងយកទៅផែយកទៅខេត្តហើយលោកគ្រូតែពឹកម៉ាញ់កូនខ្ញុំលងឹតមើលអីអត់ឃើញទេអញ្ចឹងចាខ្ញុំអ៊ំពិភពមិញងឹតភ្នែកក៏មិនដាច់អ៊ំច្បាំងលងឹតមើលអត់ឃើញមើលសោះតែព្រោះខ្ញុំសុំឲ្យតែលោកអ្នកធំអ្នកតូចជួយកូនខ្ញុំឲ្យជាទេខ្ញុំអត់មានអីទេមានតែប៉ុណ្្នឹងទេចាធំអំពីអូនសមរគុពេទ្យជួយចាជួយព្យាបាលឲ្យឆាប់ជាណាអ៊ំណាចាបាទចុះអត់ស្នើសុំដល់សមត្ថកិច្ចដើម្បីជួយស្រាវជ្រាវរោគដែលពាក់ព័ន្ធរឿងអពលនឹងទេបាទសូមឲ្យជួយទាំងអស់ហ្នឹងឯងលោកគ្រូបាទឲ្យអរិរដ្ឋថាវាបានជួយទាំងអស់ខ្ញុំអត់ដឹងអត់ចេះនិយាយបាទបាទចាអញ្ចឹងអ៊ំស្រីសូមលំអិនបន្តិចពិភពមិញអត់ទាន់ដឹងអញ្ចឹងកូនអ៊ំស្រីពីរនាក់កូនម្នាក់មួយឈ្មោះអីអ៊ំម្នាក់មួយមករឿនរីសរ៉នរីសរ៉នបាទរីសរ៉នរីសរ៉នហើយមួយទៀតបាទមួយទៀតមកផនសៃម៉មកូនខ្ញុំតាំងពីមួយកូនភាសាមួយកូនបកើតបាទឥឡូវគាត់សម្រាកនៅមន្ទីរពេទ្យជាបាល់ទាំងអស់ចាតែប្តីយងខ្លាំងជាងគេកូនភាសាខ្លាំងកូនភាសាខ្លាំងចាខ្លាំងបាទន័យថាទាំងប្តីទៅប្រពន្ធបាទចាចាអូបងប្អូនបៃមកតស្នេហ៍ជនហើយបាទពិតជាអាណិតមែនតើឲ្យកូននៅទូចទូចសុំឲ្យលោកគ្រូអ្នកគ្រូជួយឲ្យកូនខ្ញុំជាឡើងវិញឲ្យទៅរោហាក់ផលឲ្យផងបាទបាទកោតរបស់គាត់នេះទាំងប្តីទាំងប្រពន្ធតែម្ដងបងប្អូនប្រិមត្តយើងបាទទាំងប្តីទាំងប្រពន្ធបាទប្តីនោះធ្ងន់ជាងប្រពន្ធទៀតឥឡូវនេះបាទស្វាងភ្នែកព្រើលភ្នែកអស់ហើយហើយញ័រទ្រូងហើយឈឺកលាក់ដៃកលាក់ជើងរួយអោមកធ្លាក់ឈាមធ្លាក់ឈាមតាមច្រមុះតាមមាត់អូក្អកមកធ្លាក់ឈាមទៀតធ្លាក់ឈាមរោលោកគ្រូពេលថ្ងៃបនលាយសពមីងខ្ញុំធ្លាក់ឈាមមកដូចគេអាកោមន់អញ្ចឹងអូបងប្អូនប្រិមត្តហើយអញ្ចឹងពេលតែគាត់ក្អកគឺធ្លាក់ឈាមតាមច្រមុះចាធ្លាក់ឈាមតាមមាត់តាមច្រមុះអូអាការៈពិតជាធ្ងន់មែនតើឥឡូវបញ្ជូនគាត់ទៅមន្ទីរពេទ្យណាវិញអ៊ំពេទ្យខេត្តបាត់ហើយលោកគ្រូបញ្ជូនទៅពេទ្យខេត្តបាត់ចាចុះពេលដែលពលភ្លៀមទៅសម្រាប់នៅមន្ទីរពេទ្យបានប្រហែលថ្ងៃដែរពេលពលភ្លៀមអត់តន់ដឹងឡើយតែធ្វើបនមីងដែលគាត់ឆ្លាប់ហ្នឹងបាទចាបានហូបដល់ពេលរំលាយមុនដូចថាល្ងាចនឹងរំលាយព្រឹកពេលមកមកដណ្ដប់នឹងវាធ្លាក់ឈាមហូរតាមច្រមុះតាមមាត់បានដឹងក្អួតបានខ្ញុំវិជ្ជាថាបែបមានឆ្នាំពុលហើយបានអញ្ចឹងដល់កូនខ្ញុំមិស័យនឹងក៏ល្ងឹតមុខរួយដៃរួយជើងឈឺទ្រូងបានខ្ញុំចាប់អារម្មណ៍ខ្ញុំយកទៅពេទ្យបានយកទៅពេទ្យឃុំយើងនឹងដល់គេនេះក៏បញ្ជូនទៅពេទ្យខេត្តបានចាខ្ញុំមានដឹងរឿងតែប៉ុណ្្នឹងទេលោកគ្រូ
បាទអញ្ចឹងបើន័យថាពេលដែលតោះតាបងស្រីមួយទៀតបាត់បងអាយុជីវិតទៅបានចាប់ផ្ដើមចាប់ផ្ដើមកូនភាសាខ្ញុំនឹងខ្លាំងឆ្លងថ្ងៃត្រង់ឆ្លងថ្ងៃត្រង់នឹងកូនភាសាខ្ញុំចាប់ខ្លាំងហ្មងឡងខ្មៅរលមុខឡងខៀវឡងឈាមមកច្រើនដែរនឹងលោកគ្រូអញ្ចឹងខ្ញុំភ័យខ្ញុំយកទៅពេទ្យដល់ពេទ្យគេពេទ្យគេបញ្ជូនទៅពេទ្យខេត្តបាទចាចុះចុះទៅដល់លោកគ្រូពេទ្យហ្នឹងលោកគ្រូពេទ្យផលិតទៅឃើញអាការៈរបស់គាត់អើមើលទៅធ្ងន់ធ្ងរទេតាមមើលតែពេទ្យគាត់លោកគ្រូថាធ្ងន់ធ្ងន់ណាស់ចាបន្តមកដល់ពីផ្សព្វប្អូនពីរអ្នកហ្នឹងរួចលោកគ្រូពេទ្យថាមានតែកូនភាសាខ្ញុំមកធ្ងន់ជាងគេអូមកចំណោម13អ្នកហ្នឹងគឺកូនភាសារបស់អ៊ំស្រីធ្ងន់គេចាដល់ពេលមួយទៀតហ្នឹងតឡងខ្ញុំមួយទៀតហ្នឹងគាត់អត់ហ៊ានឲ្យពេទ្យដាក់ថ្នាំគាត់ភ័យគាត់ខ្លាចមជុលគាត់អត់ហ៊ានទៅបាទចាឥឡូវគឺបញ្ជូនទៅប៉ាកាពេទ្យដែលយូស៊ីបានហើយលោកគ្រូពេទ្យណាវិញពេទ្យរូស៊ីក៏ពេទ្យតាមម៉ាញ់ពេទ្យរូស៊ីពេទ្យរូស៊ីបាទពេទ្យរូស៊ីដល់ពេលទៅនោះឥឡូវទេទៅថាគេបុំបញ្ចេញឈាមមិនទេលោកគ្រូដល់ឡឹងឥឡូវគេតែខឹមមកវិញហើយអញ្ចឹងតែចាអ្នកជំងឺដែលធ្ងន់នោះអ្នកដែលធ្ងន់នោះគឺបញ្ជូនទៅពេទ្យរូស៊ីចាចាឥឡូវហ្នឹងគេព្យាបាលប្រាប់ថាមានសង្ឃឹមច្រើននេះចាចាមានសង្ឃឹមច្រើនបន្តិចហើយថាអញ្ចឹងបាទបងប្អូនប្រិយមិត្តអើយបាទអញ្ចឹងមកថាសុំសំណូមពរដល់បងប្អូនយើងឲ្យមានការប្រុងប្រយ័ត្ននៃការពេលទៅវាលណាទៅវាលទៅច្រោតទៅកាត់ដូចរដូវនេះគឺរដូវច្រោតហើយបងប្អូនបាទអញ្ចឹងសុំបងប្អូនយើងឲ្យមានការប្រុងប្រយ័ត្នបាទត្រូវដាក់ទឹកយកមកពិសានៅកន្លែងច្រោតឬធ្វើស្រែចម្ការផ្សេងៗបាទសូមកុំឲ្យបងប្អូនយើងដងទឹកហូបចឹងណាយើងអត់ដឹងទេថាទឹកនឹងមានជាតិពុលហើយឬមួយក៏យ៉ាងម៉េចនោះគឺយើងអត់ដឹងនោះទេបាទបងប្អូនប្រិមិត្តហើយបាទពិតជាអាណោចអាធមនោះមែនតើបាទគឺពុលស្លាប់ចំនួន2នាក់ឥឡូវនេះព្យាបាល13នាក់ទៀតតែមានម្នាក់ទៀតកំពុងទៅធ្ងន់ហើយបាទឈាមតាមមាត់ឈាមតាមច្រមុះទៀតនោះបាទអញ្ចឹងយើងសង្ឃឹមថានឹងគាត់នឹងជាទាំងអស់គ្នា13នាក់ហ្នឹងអ៊ំស្រីអ៊ំចូចមនីអ៊ំបាទអញ្ចឹងបងប្អូនយើងបន្តនៃការបត់សម្ភារជាមួយក្រុមគ្រួសារនៃសពក្រុមគ្រួសារនៃពលហូបទឹកនឹងត្រូវពលបាទអ៊ំស្រីជំរាបសួរអ៊ំស្រីឈ្មោះអ្វីដែរបាទឈ្មោះដួងគង់អ៊ំស្រីឈ្មោះដួងគង់អ៊ំណាអ៊ំស្រីសាច់ញាតិដែលបាត់បង់អាយុជីវិតនឹងត្រូវជាយ៉ាងម៉េចដែរអ៊ំម្ដាយមីងងារបង្កើតម្ដាយមីងបង្កើតតែម្ដងអ៊ំណាចានៅតែខ្ញុំមួយនឹងឯក្មួយបាទចាហើយក្មួយខ្ញុំនឹងមកជូតយកដៃនឹងថ្ងៃនោះវាទៅអាក្មួយមួយនឹងដែលស្លាប់នឹងហើយក្មួយខ្ញុំបង្កើតនឹងក៏វាដើរមកកន្លែងបុណ្យនឹងកន្លែងសពនឹងហ៎ព្រោះខ្ញុំគិតថាម៉េចអាប៉ុមីងឯងខ្ញុំចេះថាឆ្អល់ល្មូលមិនឯងមីងចុកឡើងលើរួចខ្ញុំថាគ្រាញ់វាខ្ចោលលើអាក្មួយដែលស្លាប់នឹងណាខ្ញុំក៏ដេញថាឈ្មោះឯងទៅផ្ទះវិញទៅរួចកុំឲ្យកោះខ្ចោលមួយឯងយកភីងកាឡាលៀបឲ្យពេញខ្លួនមកជូរខូចអញ្ចឹងទៅហើយឲ្យអាកូនដែលអាយុ15ឆ្នាំនឹងច្បាច់ហើយណាក្មួយព្រោះខ្ញុំឡើងនៅកន្លែងសពណាកូនរួចដល់ពេលនេះទៅខ្ញុំម៉ោង3ហើយព្រោះអត់មានមនុស្សអីសោះមានតែខ្ញុំហើយបងអូនខ្ញុំនៅខាងនោះបានទីអ្នកនឹងគ្រូថាបងអូនខ្ញុំរូបផាត់បងដូចហ្នឹងអញថាអញទៅដូចចាស់ហើយព្រោះអញកំពុងចាស់ណាអញចេះតែវិលរួចខ្ញុំក៏ដូចទៅដូចទៅក៏អត់បានចូលមើលក្មួយដែរដល់ព្រឹកឡើងនឹងវាភ្នែកសព្រាតហើយណាកូនអូចាព្រឹកឡើងនឹងចាប់ផ្ដើមអត់ស្រួលហើយភ្នែកសព្រាតមីងាយខ្ញុំមើលអីអត់ឃើញទេអញ្ចឹងណាក្មួយបាទចាដល់អញ្ចឹងទៅយកទៅមន្ទីរពេទ្យកន្លែងមណ្ឌលដល់ទៅមណ្ឌលអត់នៅគាត់បញ្ជូនទៅកន្លែងស្រុកទៅស្រុកនឹងហើយនៅនឹងកន្លែងស្រុកនឹងប្រហែលជាម៉ោង11 12នឹងបានអត់ស្រួលនឹងគេដាក់អុកស៊ីសែនពីកន្លែងស្រុកនឹងពីកន្លែងស្រុកនឹងទៅកន្លែងខេត្តទៅណាកូនបាទចាហើយប្តីវានឹងហើយកូនវានឹងទាំងអស់មកគ្រួសារនឹង3នាក់នឹងបាទអ៊ំចាមួយគ្រួសារ3នាក់ហ្នឹងគឺត្រូវបាត់បង់អាយុជីវិតមួយឯងជីមួយចាហើយអាប្តីហ្នឹងឥឡូវខ្លាំងទៀតព្រឹកមិញទៅទៀនសារ៉ែនដឹកយកទៅព្រឹកមិញបាត់ដឹកដឹកទៅមន្ទីរពេទ្យណាដែរអ៊ំទៅមន្ទីរពេទ្យខេត្តទៀតណាកូនបាទចាបាក់ទៅពេទ្យហើយដែលវាអត់ជួលយកទៅពេទ្យមិញហ្នឹងមុនលោកឆាន់ហ្នឹងហើយក៏ពេទ្យគេទេពេទ្យពីហ្នឹងមកយកទៅមន្ទីរពេទ្យខេត្តហើយហើយចៅមួយទៀតហ្នឹងគឺដឹកយកទៅទាំងអស់បាទចាទាំងកូនទាំងប្តីនឹងហើយហើយប្រពន្ធនឹងស្លាប់ហើយបាទចា
អូបងប្អូនបិមិត្តហើយបាទអញ្ចឹងនៅសាលប្រពន្ធប្រពន្ធមួយកូនមួយប្តីនឹងគឺបាត់បង់អាយុជីវិតរួចទៅហើយប្រពន្ធអ្នកស្លាប់បាទចាំនៅតែប្តីហើយប្តីនឹងកូនហ្នឹងបាទហាឥឡូវប្តីនឹងវាអត់ស្រួលទៀតហើយកញ្ញុងដៃកញ្ញុងជើងពេទ្យយកទៅបាត់ទៀតហើយនោះអូបងប្អូនបិមិត្តទស្សនជនហើយបាទអញ្ចឹងសូមស្នុំប៉ាបងប្អូនយើងមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទហើយគ្នាកភីកភីគ្រាន់ណាក្មួយអើយពួកអីគេដាក់វាជន់ក្រីក្រណាក្មួយបានអំណោយពីលោកសម្ដេចហ៊ុនសែនបានមួយខែម៉ាន15ហើយ160,000ទេបាទតែដល់គ្នាក្រពេកណាក្មួយគោលយោបាយរបស់រាជរដ្ឋាភិបាលចាបានរាជរដ្ឋាភិបាលគឺខ្ញុំសូមអំណរអរគុណដល់លោកសម្ដេចដែលបានជួយក្មួយខ្ញុំក្រីក្រនេះសូមឲ្យលោកមានអាយុយឺនយូរហើយមានតែក្តីសុខក្តីចម្រើនបានអាយុវែងថែរសាកូនចៅទាំងអស់គ្នាណាលោកបាទចាបាទអរគុណច្រើនណាអ៊ំមានតែប៉ុណ្្នឹងទេអ៊ំណាចាមានតែប៉ុណ្្នឹងហើយខ្ញុំសូមអោយសំណូមពរសំណូមពររីករដ្ឋាភិបាលជួយរយុតិធម៌អោយកូនចៅក្មួយខ្ញុំអោយបានផងពួកខ្ញុំជាអ្នកសែក្រីក្រខ្ញុំដឹងទៅរយណាអីណាទេមានរដ្ឋរដ្ឋរាជរដ្ឋាភិបាលហើយដែលជួយដោះស្រាយនៅក្នុងហេតុការណ៍នេះណាក្មួយបាទបាទចាអរគុណច្រើនលោកយាយបាទអរគុណច្រើនបងប្អូនប្រិមត្តទស្សនិកជនយើងបងប្អូនយើងទម្លាក់លេខទូរស័ព្ទមកចាអត់ដឹងមានអីទេសូមបងប្អូនយើងបញ្ជាក់បន្តិចមកនៃការគោលម្ដងទម្លាក់លេខទូរស័ព្ទអទី1ហើយសូមឆ្លើយតបជូនដល់បងប្អូនយើងដែលខមមិនស៊ូនៅភូមិខុំបាទនៅភូមិជីក្រងអជីប្រងឃុំស្ដៀងស្រុកទឹកផុសឃុំជីបអូជីបចាឃុំជីបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងចាបាទបងប្អូនប្រិមិត្តយើងតាមការពិតទៅភូមិឃុំគឺយើងបានបញ្ជាក់នៅលើនឹងហើយបងប្អូនយើងអាចមើលនឹងការចុចមើលទៅឃើញអសបាទអាស័យឋានភូមិឃុំអញ្ចឹងណាបងប្អូនណាសូមបញ្ជាក់ហើយបងប្អូនយើងទៅលេខទូរស័ព្ទបងប្អូនយើងមានអ្វីដែរសូមបងប្អូនយើងបកស្រាយឬមួយក៏ឆ្លើយតបនៃការទម្លាក់លេខទូរស័ព្ទឬមួយក៏បងប្អូនយើងជួយឧបត្ថម្ភដល់គ្រូសានៃសពដល់គ្រូសាដែលរងគ្រោះហ្នឹងបាទបងប្អូនយើងអាចទម្លាក់ទំនងមកលេខទូរស័ព្ទរបស់គាត់បានដែលមានលេខទូរស័ព្ទបាទនេះទូរស័ព្ទសំងនេះលេខរបស់គាត់បាទបងប្អូនយើងអាចទម្លាក់ទំនងជាមួយនឹងក្រុមគ្រូសានៃសពបានបងប្អូនប្រិមិត្តយើងហើយបងប្អូនយើងតាមដានទស្សនាបន្តទៅទៀតបាទយើងកំពុងតែសម្ភារបន្តទៀតព្រោះខ្ញុំបាទមិនងាយទេបងប្អូនបាទខ្ញុំបាទអត់ងាយទេតាសម្ភារហើយតាធ្វើរឿងអីហើយគឺល្អអត់ហើយបាទត្រូវលំអិតលំអិតទោះថាពីដើមទៅដល់ចប់ហ៎ហើយបើថ្ងៃណាមួយរកឃើញអ្វីមួយផ្សេងខ្ញុំបាទឡើងឡានមកផ្សាយដល់ទីនេះទៀតឲ្យតែបងប្អូនប្រិមិត្តយើងផ្ដាល់ជាព័ត៌មានថាលោកនាយកឥឡូវរកឃើញហើយហេតុផលចេះបាទសូមលោកនាយកមកផ្សាយជូនបងប្អូនយើងផងអូខេមកទៀតបាទខ្ញុំចឹងបងប្អូនប្រិមិត្តយើងសូមបងប្អូនយើងបន្តមានពីណាមានបន្ថែមទេមានអីសំភារបន្ថែមទេបាទអំស្រីអំស្រីអញ្ជើញមកនេះខ្ញុំសូមបន្តិចអញ្ចឹងកូនអំស្រី2នាក់នៅមន្ទីរពេទ្យបន្តិចទៀតនេះខ្ញុំបាទពំនាំយកអំណោយដល់ថ្លៃថ្លារបស់បងស្រីសរិជនីយកទៅឧបត្ថម្ភកូនបងដែលសម្រាប់នៅមន្ទីរពេទ្យណាបងណាបាទក្នុងម្នាក់នោះបាន200,000រៀលប៉ុន្តែដោយសារបងស្រីសរិជនីគាត់អញ្ជើញបានមកទេគាត់អញ្ជើញបានមកទេដោយសារគាត់រវល់បាទអញ្ចឹងក៏គាត់ផ្ដាំផ្ញើមកសូមផ្ដាំសູ້សុខទុក្ខតាមរយៈខ្ញុំបាទនិងពោមនំទាំងថវិការបស់គាត់អញ្ចឹងអរគុណច្រើនណាស់បងណាអ៊ំស្រីមានអ្វីបន្ថែមទេបាទអញ្ចឹងបងប្អូនយើងសូមលំអិតបន្តិចជាមួយនឹងខ្ញុំបាទបាទសូមបងប្អូនយើងបន្តលំអិតជាមួយខ្ញុំបាទអញ្ចឹងសូមជួយចូលក្នុងបន្តិចមកបាទបងស្រីសូមជួយចង្អុលកន្លែងឲ្យតិចបាទបងប្អូនប្រិមិត្តអរទស្សនិកជនបាទជួយចង្អុលនេះបាទអបអូនស្រីសុំអបអូនមកខ្លាញ់នេះមកពេលដែលបងអូនឃើញគេបញ្ជូរឆ្នាំបញ្ជូរខ្លាញ់ណាវិញបងឈលលើនេះបងឈលលើនេះមកនៅខ្លាញ់នេះឯងនៅខ្លាញ់នេះវិញមកនេះមកបងណាវខ្លាញ់ណានេះអខ្លាញ់ណាបងអូនបងអូនឃើញអូដាក់បញ្ជូរទៅលើនេះហ្នឹងឲ្យប្រមាណថង់ទៅទាំងអស់3
3ថងនៅខាងនោះមួយទៀត3ថងនៅកន្លែងដើមនេះមួយទៀតហ៎បាទបងប្អូនប្រិមិត្តយើងអញ្ចឹងបងប្អូនយើងបានតាមដានទស្សនាបងប្អូនយើងដឹងរឿងលម្អិតហើយអញ្ចឹងនៅកន្លែងនេះគឺឆ្នាំប្រហែលថងនៅកន្លែងមួយថងទៅពីរនៅអាហ្នឹង1 1ខាងនោះមួយទៀត3អូដាក់រាយគ្នាហ្មងដាក់ទៅនេះ1ទៅនេះ1ទៅនេះ1ចា៎បាទអញ្ចឹងបងប្អូនពេលបងប្អូនមកឃើញបងប្អូនថតយកតែម្ដងទៅបាទបាទបងប្អូនប្រិមិត្តយើងសូមមើលខមមិនបងប្អូនយើងបន្តិចបងប្អូនយើងខមមិនមកថាគេលួចដាក់ថ្នាំពុលទេដឹងវាមិនដែលទឹកអណ្ដូងពុលទេតាំងពីដូនតាមកបាទបាទបងអរគុណច្រើនបងប្អូនយើងចូលរួមខមមិនបងចង់ដឹងរឿងអីបាទអត់យល់បងប្អូនយើងខមមិនបាទសូមផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះបាទអរគុណច្រើនបងប្អូនប្រិមិត្តយើងបាទអញ្ចឹងបងប្អូនប្រិមិត្តយើងតាមការពិតទៅគឺបងប្អូនស្រីគាត់បានចង្អុលបង្ហាញហើយនៅកន្លែងនេះគឺកញ្ចប់ឆ្នាំ1នៅកន្លែងនេះកញ្ចប់ឆ្នាំ1នៅកន្លែងនេះកញ្ចប់ឆ្នាំ1មែនទេបងប្អូនបាទអញ្ចឹងបងប្អូនយើងបានទទួលជ្រាបជាព័ត៌មាននេះទាំងអស់គ្នាហើយសូមបងប្អូនយើងសូមជួយ share ចែករំលែកព័ត៌មានម្នាក់មួយម្នាក់មួយបងប្អូនយើងមានតែបងប្អូនយើងទៅលាក់លេខទូរស័ព្ទមកសូមបងប្អូនយើងលំអិតផងនៃការទៅលាក់លេខទូរស័ព្ទរបស់បងប្អូនបាទសូមលំអិតផងបងប្អូនប្រិមិត្តយើងបាទសូមបងប្អូនយើងលំអិតផងបងប្អូនយើងទៅលាក់លេខទូរស័ព្ទមកមានអ្វីឬមួយក៏បងប្អូនយើងចង់ឧបត្ថម្ភគឺលេខទូរស័ព្ទក្រុមការងារជួយទៅលាក់លេខទូរស័ព្ទក្រុមគ្រួសាររបស់គាត់ផងណាបាទខ្ញុំបាត់មើលខមមិនរបស់បងប្អូនប្រិមិត្តយើងបាទបាទអរគុណបាទបងយកទឹកទៅពិនិត្យរួចហើយបងប្អូនប្រិមិត្តយើងយកទឹកទៅពិនិត្យរួចហើយបាទយកទឹកទៅពិនិត្យរួចហើយប៉ុន្តែឃើញពិនិត្យទៅឃើញចិត្តពលណាបាទឃើញចិត្តពលបងប្អូនប្រិមិត្តយើងខ្ញុំបាទចង់ដឹងបងប្អូនយើងចូលរួមខមមិនវិញបាទដើម្បីឲ្យបងប្អូនយើងចូលរួមពិចារណាទាំងអស់គ្នាសូមអាញាធរដែនដីមេត្តាជួយសើជ្រាវបាទជួយសើជ្រាវបាទអរគុណច្រើនសើជ្រាវនៃការពុតបាទអរគុណណាស់បងប្អូនយើងចូលរួមខមមិនបន្តទៀតខ្ញុំបាទចង់អានខមមិនរបស់បងប្អូនយើងចូលរួមខមមិនវិញបាទព្រោះបងប្អូនយើងចូលទស្សនាច្រើនបងប្អូនយើងចូលរួមពិចារណាទាំងអស់គ្នានិងចូលរួមខមមិនវាតម្លៃទាំងអស់គ្នាបាទនឹងផ្ដល់មតិគេហៅថារិះគន់ដើម្បីថាបណាថាបណាដើម្បីរិះគន់ដើម្បីឲ្យល្អប្រសើរអញ្ចឹងណាបាទព្រោះយើងក៏អត់ដឹងហេតុការណ៍ទាំងអស់ទាំងគ្នានឹងពីណាក៏អត់ដឹងដែររឿងហេតុការណ៍ទាំងអស់ហ្នឹងអញ្ចឹងសូមបងប្អូនយើងតាមដានទស្សនាទាំងអស់គ្នានេះគឺជាអណ្ដងបងប្អូនដូចមិត្តយើងនេះគឺជាអណ្ដងដៃបាទលោកតែបន្តិចដល់ទេបងប្អូននេះបាទហើយនេះបើជាបងបងសមត្ថកិច្ចឯងគាត់ដាក់ណាសញ្ញាខ្វែងហាមប្រើបាទហាមប្រើទឹកនឹងទៀតបងប្អូនយើងបាទបងប្អូនយើងសែចែករំលែកព័ត៌មានដល់គ្នាហើយទទួលព័ត៌មាននឹងហើយសូមមេត្តាសូមកុំមកប្រើទឹកនឹងទៀតបាទបាទសូមកុំប្រើទឹកនឹងទៀតយើងផ្សាយគឺទូទៅបាទផ្សាយទៀងបងឲ្យបងប្អូនយើងទទួលបានជ្រាបព័ត៌មានឲ្យដឹងសាច់រឿងក្រែងបងប្អូនយើងខ្លះអត់ដឹងស្រាប់តែមកដងទឹកនឹងហូបវើបដហើយអញ្ចឹងបងប្អូនយើងសែម្នាក់មួយហើយក៏សូមផ្ដាំផ្ញើទៅបងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាគ្រប់មជ្ឈដ្ឋានពេលទៅវាលស្រែចំការសូមមេត្តាបាទយកទឹកទៅពីផ្ទះផងហូបចុកណាកុំឲ្យមានការកើតរឿងដូចពេលនេះទៀតបាទបងប្អូនប្រិមិត្តយើងបាទសូមបន្តណាពិសីសូមជួយមើលខមមិនរបស់បងប្អូនយើងបន្តិចណាហូបចុកណាកុំឲ្យមានការកើតរឿងដូចពេលនេះទៀតបាទបងប្អូនប្រិមិត្តយើងចា៎អញ្ចឹងឲ្យបងប្អូនប្រិមិត្តយើងចាចូលរួមតាមដានទស្សនាឲ្យបានច្រើនហើយ share បន្តម្នាក់មួយផងដើម្បីចែករំលែកក៏ដូចជាផ្ដល់ព័ត៌មានទាំងអស់នេះជូនទៅដល់បងប្អូនយើងទាំងនៅក្នុងស្រុកនិងក្រៅស្រុកដើម្បីឲ្យទទួលបានព័ត៌មានចាអញ្ចឹងឲ្យបងប្អូនយើងចូលរួម share ម្នាក់មួយទៅហើយនេះនាងខ្ញុំរួមជាមួយនឹងបងប្អូនប្រជាពលរដ្ឋក៏ដូចជាលោកនាយកទូរទស្សន៍អនឡាញ LSN TV គឺបានមកដល់ត្រង់ចំណុចទីតាំងកាត់ហើយផ្ទាល់តែម្ដងគឺនៅត្រង់ចំណុច
អូរួងចាដែលស្ថិតនៅភូមិជីប្រងឃុំជៀបចាស្រុកទឹកផុសខេត្តកំពង់ឆ្នាំងគឺមានបងប្អូនប្រជាពលរដ្ឋរបស់យើងសរុបទាំងអស់ហ្នឹងចំនួន15នាក់ដែលគាត់បានមកអាស្រ័យផលគឺគាត់បានមកច្រូតកាត់ស្រែរបស់គាត់នៅចិត្តនេះប៉ុន្តែដូចនេះខ្ញុំបានជម្រាបជូនទៅដល់បងប្អូនទស្សនិកជនយើងផងដែរថាចាការហូបទឹកនេះចាពីដំបូងឡើយហ្នឹងគឺពួកគាត់ក៏បានវិចទឹកមកពីផ្ទះដែរចាប៉ុន្តែដោយសារស្រែរបស់គាត់រៀងនៅឆ្ងាយពីផ្ទះហើយគាត់ក៏បានហូបទឹកនេះទៅថែមដោយសារទឹករបស់គាត់វិចយកមកពីផ្ទះហ្នឹង25លីត្រហើយគ្នាគាត់រៀងច្រើននៅពេលដែលគាត់វាសាបាយពេលព្រឹករួចទឹកគាត់ក៏អស់ហើយចឹងទៅគាត់ក៏បានម្ដងទឹកនៅត្រង់ចំណុចអូររូងនេះដែលគេហៅថាអណ្ដូងចាក៏បានម្ដងទឹកនេះយកទៅបរិភពបន្ថែមនៅពេលដែលគាត់បរិភពទឹកនេះហើយចាក៏កើតមានដូចជាគ្រោះថ្នាក់ដូចជាបញ្ហាដែលបងប្អូនយើងទទួលបានដូចជាក្នុងចំណោម15នាក់គឺមាន2នាក់គឺបាត់បង់អាយុជីវិតនិង13នាក់ទៀតកំពុងតែសម្រាប់ព្យាបាលជំងឺនៅឯមន្ទីរពេទ្យហើយក្នុងនោះ13នាក់នោះគឺ12នាក់កំពុងតែសម្រាប់នៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងនិង1នាក់ទៀតគឺបានបញ្ជូនទៅភ្នំពេញគឺទៅមន្ទីរពេទ្យរុស្ស៊ីដែលអ៊ំស្រីក៏បានផ្ដល់ព័ត៌មានជូនទៅដល់បងប្អូនទស្សនិកជនយើងផងដែរហើយនាងខ្ញុំក៏សូមអំពាវនាវហើយអំពាវនាវទៀតចា៎សម្រាប់បងប្អូនទស្សនិកជនយើងទាំងនៅក្នុងស្រុកនិងក្រៅស្រុកបើសិនជាបងប្អូនយើងបានចូលរួមទស្សនាហើយសូមជួយចូលរួមស៊ែម្នាក់មួយម្នាក់មួយដើម្បីចែករំលែកក៏ដូចជាផ្ដល់ព័ត៌មានទាំងអស់នេះជូនទៅដល់បងប្អូនសប្បុរសជនយើងទាំងអស់ដែលគាត់មានចិត្តសប្បុរសធម៌ដើម្បីជួយទៅដល់ក្រុមគ្រួសារនៃរងគ្រោះទាំង15នាក់នោះចាជាថវិកាក្តីតិចតួចក្តីដើម្បីជួយទៅដល់ក្រុមគ្រួសាររបស់គាត់ហើយដូចនេះខ្ញុំបានលើកឡើងពីដំបូងអញ្ចឹងចានាងខ្ញុំមកនេះគឺបានពំនាំយកកំណើយរបស់បងស្រីសរាជិនីដែលបងស្រីមានចិត្តសទ្ធាជ្រះថ្លាគឺបានទទួលព័ត៌មានដឹងថាបងប្អូនប្រជាពលរដ្ឋរបស់យើង15នាក់ដែលត្រូវពុលដោយសារហូបទឹកអណ្ដូងចានៅក្នុងចំណុចកន្លែងនេះគឺបានពុលបាត់បង់អាយុជីវិតស្លាប់អស់2នាក់និង13នាក់ទៀតកំពុងតែរងគ្រោះគឺបងស្រីក៏បានចាឲ្យខាងអង្គភាពទ្រទួអនឡាញ LSN TV មានវត្តមាននាងខ្ញុំក៏ដូចជាលោកនាយកទ្រទួគឺបានចុះមកដល់ទីតាំងនេះផ្ទាល់តែម្ដងដើម្បីពំនាំយកថវិកាទៅជូនទៅដល់ក្រុមគ្រួសាររងគ្រោះទាំងអស់នោះហើយគ្រួសារដែលបាត់បង់អាយុជីវិតនោះគឺក្នុងមួយគ្រួសារទទួលបានថវិកា1លានរៀលនិងជនរងគ្រោះដែលកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យក្នុងនោះមួយអ្នកទទួលបានថវិកាចំនួន20ម៉ឺនរៀលចឹងហើយនាងខ្ញុំសូមឲ្យបងប្អូនយើងជួយ share បន្តដើម្បីចែករំលែកហើយជាពិសេសនាងខ្ញុំក៏សូមផ្ដាំផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅត្រង់ចំណុចភូមិជីប្រងឃុំជៀបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងដែលជាពិសេសគឺបងប្អូនដែលអាស្រ័យផលដំណាំនៅចិត្តម្ដងនេះផ្ទាល់តែម្ដងដែលគេហៅថាអូររូងដែលអណ្ដូងនេះសូមឲ្យបងប្អូនយើងទទួលបានព័ត៌មានហើយឲ្យបងប្អូនយើងបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីកុំឲ្យមានការបរិភពទឹកនៅត្រង់ចំណុចអណ្ដូងនេះទៀតហើយឥឡូវនេះតាំងពីថ្ងៃកើតហេតុថ្ងៃទី25ខែវិច្ឆិការួចមកគឺមានការវាយបកគោចងខ្សែព័ត្រជំវិញក៏ដូចជាដាក់ផ្លាកសញ្ញាហាមប្រើនៅក្នុងទឹកនេះអញ្ចឹងទេបងប្អូនយើងខ្លះមួយចំនួនទៀតគឺក៏អត់ទាន់ដឹងចាអញ្ចឹងហើយបងប្អូនយើងសៀឲ្យពួកគាត់បានដឹងផងចាហ្នឹងហើយបងណាអរគុណអានខមមិនរបស់បងហើយឥឡូវនេះគឺបងស្រីសរិជនីក៏បងបានចូលទស្សនាផងដែរចាហើយអរគុណច្រើនមែនតើរឿងនេះមិនមែនរឿងលេងសើចទេហេតុអីបានជាចង្រៃម្លេះទៅដាក់ថ្នាំពុលនៅតាទឹកគេហូបប្រើប្រាស់ដែរចាអរគុណច្រើនបងណាចាប់អាអ្នកយកថ្នាំទៅដាក់ក្នុងអណ្ដូងឲ្យបានមានគេបំពុលចាអរគុណច្រើននេះនាងខ្ញុំអានខមមិនទៅដល់អានខមមិនរបស់បងប្អូនទស្សនិកជនដែលបានចូលរួមខមមិនចាអរគុណច្រើនណាបើខ្ញុំសន្និដ្ឋានថាគេដាក់ថ្នាំពុលចូលក្នុងអណ្ដូងពីព្រោះនៅស្រុកខ្មែរតាមជនបទភាគច្រើនគឺប្រើទឹកអណ្ដូងអញ្ចឹងឯងសូមឲ្យសមត្ថកិច្ចជួយរកយុត្តិធម៌ឲ្យពួកគាត់ផងទៅចាអរគុណណាចាអរគុណច្រើនបងប្អូនមានគេដាក់ថ្នាំក្នុងអណ្ដូងបើវាជ្រាបមិនមែនតែការស្រុកសង្គ្រាមខ្ញុំកាយក្រឡុកទឹកចិត្តអូដែរគេដាក់ថ្នាំពុលមិនពុលផងពេលឃើញផឹកទឹកចាអ្នកឡាយអ្នកលាយថ្នាំខុសបច្ចេកទេសក្បែរអណ្ដូងនោះចាយើងអត់ដឹងមិនទេបងប្អូនទស្សនិកជនយើងអ្វីដែលនាងខ្ញុំអាចផ្សាយជម្រាបជូនទៅដល់បងប្អូនគឺនាងខ្ញុំសម្ភារក៏ដូចជាលំអិតទៅតាមការផ្ដល់នៅបទសម្ភាររបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាក្រុមគ្រួសាររបស់ជនរងគ្រោះទាំងអស់ដើម្បីលំអិតជូនទៅដល់បងប្អូនទស្សនិកជនហើយនាងខ្ញុំនឹងអានខមមិនរបស់បងប្អូនចាអរគុណបងប្អូនទស្សនិកជនយើងប្រហែលអ្នកយកទឹកទៅបាញ់ដងអូចូលក្នុងអណ្ដូងហើយបានពុលចាអរគុណច្រើនបងប្អូនប្រិមិត្តយើងណាហើយនៅត្រង់ចំណុចកន្លែងនេះវិញដងនេះអត់ធំទេបងប្អូនប្រិមិត្តយើងណាចា
គឺបងប្អូនប្រជាពលរដ្ឋយើងនៅត្រង់ចំណុចកន្លែងនេះគឺគាត់ហៅថាកន្លែងនេះគឺជាអណ្ដូងដែលពួកគាត់តែងតែយកទឹកនេះមកហូបប្រើប្រាស់នៅពេលដែលគាត់មកច្រូតស្រូវមកអាស្រ័យផលដំណាំនៅត្រង់ចំណុចកន្លែងដីស្រែរបស់ពួកគាត់ហ្នឹងនៅពេលដែលអស់ទឹកអស់អីគាត់តែងតែដងទឹកហ្នឹងយកទៅប្រើប្រាស់ដោយសារទឹកមកកឡុកហ្នឹងចាគឺវារៀងទួចទេបងប្អូនប្រិមិត្តយើងណាចាទឹកអត់ធំទេហើយក៏អត់ជ្រៅដែរប៉ុន្តែទឹកថ្លាប៉ុន្តែពួកគាត់ក៏ហូបទឹកនឹងជាធម្មតាធម្មតាប៉ុន្តែនៅពេលដែលថ្ងៃមុនថ្ងៃកើតហេតុនឹងក៏គាត់បានហូបទឹកនឹងទៀតចាហើយក្រោយពីហូបទឹកនឹងទៅក៏កើតមានបញ្ហាដូចដែលបងប្អូនយើងបានទទួលបានផងយ៉ាងដែរចាចាហើយបងប្អូនយើងចូលរួមแชร์ហើយចូលរួមខមមិនម្នាក់មួយម្នាក់មួយបានច្រើនចាដាក់ថ្នាំពុលដើម្បីទិញដីថោកថោកទៅដឹងចាអត់ដឹងមិនទេបងចាសូមប្រុងប្រយ័ត្នផងបងប្អូនលុបអណ្ដូងនឹងចោលទៅចាអ្នកបាញ់ថ្នាំដំណាំយកទៅលាយនៅទីនោះរកមើលដំណាំណាទើបបាញ់ថ្នាំនៅនងទៅឃើញហើយចាអរគុណច្រើនបងប្អូនប្រិមិត្តយើងអរដែលចូលរួមទស្សនាហើយចូលរួមខមមិនក៏ដូចជាផ្ដល់នៅមតិក៏ដូចជាផ្ដល់នៅខមមិនផ្សេងផ្សេងដើម្បីឲ្យនេះខ្ញុំបានអានក៏ដូចជាជម្រាបជូនទៅដល់បងប្អូនទស្សនិកជនយើងអញ្ចឹងបងប្អូនទស្សនិកជនចូលរួមផ្ដល់ជាខមមិនផ្សេងផ្សេងទៀតនេះខ្ញុំនឹងអានខមមិនរបស់បងប្អូនហើយនេះខ្ញុំក៏ជម្រាបជូនទៅដល់បងប្អូនយើងផងដែរចា៎ហេតុការណ៍នេះកើតឡើងនៅត្រង់ចំណុចអូររូងដែលស្ថិតនៅភូមិជីប្រងឃុំជៀបស្រុកទឹកផុសខេត្តកំពង់ឆ្នាំងអញ្ចឹងបងប្អូនយើងតាមដានទស្សនាហើយបងប្អូនចូលរួមแชร์បន្តម្នាក់មួយម្នាក់មួយទៅដើម្បីចែករំលែកក៏ដូចជាផ្ដល់ព័ត៌មានទាំងអស់នេះជូនទៅដល់បងប្អូនប្រជាពលរដ្ឋដែលនៅចាត្រង់ចំណុចម្ដុំម្ដុំនេះដែលគាត់អត់ទាន់ទទួលបានព័ត៌មានសូមឲ្យគាត់មានការប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅពេលដែលគាត់មកអាស្រ័យផលដំណាំចាំបាច់ទឹកកន្លែងនេះគឺចាកុំប្រើប្រាស់ទៀតឲ្យសោះព្រោះអីនៅត្រង់ចំណុចកន្លែងនេះសូមឲ្យបងប្អូនយើងចូលរួមជាយោបល់ខមមិនចាបើតាមខ្ញុំយល់ទឹកនោះមិនមែនពុលពីធម្មជាតិទេគឺមានមនុស្សណាម្នាក់កែច្នៃវាឲ្យពស់ពីទឹកធម្មជាតិវាមិនពុលទេខ្ញុំធ្វើជាងអណ្ដូងជាង30ឆ្នាំហើយចាអរគុណច្រើនបងចាហ្នឹងហើយបងប្រុសក៏គាត់បានចូលខមមិនដែរក៏ថាបើតាមខ្ញុំយល់ទឹកនោះមិនមែនពុលពីធម្មជាតិទេគឺមានមនុស្សណាម្នាក់កែច្នៃវាឲ្យពុលពីទឹកធម្មជាតិហ្នឹងហើយបងណាចាចំណុចកន្លែងនេះនាងខ្ញុំសូមបញ្ជាក់ជូនទៅដល់បងប្អូនទស្សនិកជនយើងផងដែរគឺទឹកនេះចាបានយកទៅពិសោធន៍ហើយខាងក្រុមគ្រូពេទ្យក៏គាត់បានពិនិត្យឃើញដែរថាទឹកក្នុងអណ្ដូងនេះគឺមានសារជាតិពុលចាគឺមានសារជាតិពុលចានៅត្រង់ចំណុចកន្លែងនេះអរគុណច្រើនបងប្អូនចាអរគុណច្រើនមែនតើបងប្អូនទស្សនិកជនយើងហើយដូចនេះខ្ញុំបានជម្រាបជូនអញ្ចឹងហើយឥឡូវនេះការផ្សាយរបស់យើងដូចនេះខ្ញុំបានជម្រាបជូននៅពេលដែលចប់ពីកន្លែងនេះនាងខ្ញុំនឹងទៅជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋទាំង13នាក់ទៀតនៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងអញ្ចឹងដើម្បីពំនាំក៏ដូចជាយកថវិការបស់បងស្រីសរិជនីទៅជូនទៅដល់បងប្អូនទាំងអស់គ្នាហើយជាចុងក្រោយនេះនាងខ្ញុំក៏សូមថ្លែងអំណរចាហើយចប់ពីចែកថវិកាជូនទៅដល់បងប្អូនសម្រាប់នៅមន្ទីរពេទ្យទាំង13អ្នករួចនាងខ្ញុំរួមជាមួយនឹងលោកនាយកនឹងធ្វើដំណើរចាទៅខាងខេត្តកំពង់ចាមដើម្បីពំនាំនៅថវិការបស់បងស្រីសរិជនីជូនទៅដល់បងប្អូនប្រជាពលរដ្ឋយើងដែលមានភ្លើងឆេះផ្ទះចាអញ្ចឹងទេអរគុណច្រើនមែនទែនហើយនាងខ្ញុំក៏សូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅទៅដល់បងប្អូនទស្សនិកជនដែលចំណាយពេលវេលាតាមដានទស្សនាការផ្សាយនេះពេកទូទៅអនឡាញ LSN TV តាំងពីដើមរហូតដល់ចប់នាងខ្ញុំពិសីរួមជាមួយនឹងលោកនាយកបាទសិនជានាងខ្ញុំធ្វើអត្ថាធិប្បាយទៅមានពាក្យពេចន៍ត្រង់ណាលលួខុសឆ្គងមិនសមរម្យក៏សូមបងប្អូនខន្តីអភ័យទោសដល់រូបនាងខ្ញុំទាំងពីរនាក់ផងដែរនាងខ្ញុំពិសីសូមអរគុណសូមជម្រាបលា